ចឹងយើងអាចដាក់ចូលកន្លទុកមួយដើម្បីទុកឲ្យកូនយើងញ៉ាំអញ្ចឹងណាដោយសារតែទឹកប៉េងប៉ោះហ្នឹងគឺគាត់ចូលចិត្តញ៉ាំណាជាមួយនឹងគ្រឿងបំពងឬមួយក៏ burger អីផ្សេងៗហ្នឹងដូច្នេះវីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើន